ជាមួយនឹងអង្គហ៊ុនសាចាក់អង្គហ៊ុនសាទៀតហើយខឹងបបួលស្រីទៅក្លឹបមិនបានរើសដុំថ្មត្រូវគប់ត្រូវរមាក់ម៉ូតូយុវជនម្នាក់ក្នុងចំណោមគ្នាបួននាក់ត្រូវបានប្រជាពលរដ្ឋនិងក្រុមរមាក់ម៉ូតូខាត់ខ្លួនប្រគល់ឲ្យសមត្ថកិច្ចបន្ទាប់ពីខឹងបបួលស្រីស្នេហ៍ទៅចូលក្លឹបមិនបានក៏រើសដុំថ្មក្រវែងចោលហើយចៃដននឹងត្រូវចំរមាក់ម៉ូតូឈានទៅដល់ការជាចំនួនចាប់បានម្នាក់ចំណែកប៉ពួក3នាក់ទៀត រថក្រិចខ្លួនបាត់កាលពីវេលាម៉ោង9:20នាទីយប់ថ្ងៃទី15ខែកុម្ភៈឋានៈមករងចាក់ PO ភូមិព្រៃកំបុតសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យយុវជនដែលខាត់ខ្លួនបានម្នាក់មានឈ្មោះសុកលីភេប្រុសអាយុ15ឆ្នាំមុខរបរជាកម្មករសំណង់ស្នាក់នៅក្នុងការដ្ឋានសំណង់ក្បែរកន្លែងកាត់ហេតុមានស្រុកកំណើតនៅភូមិបារៀបឃុំកុកគីស្រុកឃឿនស្វាយខេត្តកណ្ដាលចំណែកអ្នករត់រមាក់ម៉ូតូមានឈ្មោះថាមាសយឿនភេប្រុសអាយុ39ឆ្នាំស្
ចាំមកកន្លែងទីតាំងកាត់ហេតុទឹកដីរបស់សង្កាត់ចំចៅទៅនាំទៅសាកសួរនៅប៉ុស្តិ៍ចំចៅតែម្ដងតតទៀតចាព័ត៌មាន